โอเคខ្ញុំបាទសូមគោរពនឹងជម្រាបសួរអស់លោកស្រីនាងកញ្ញាដែលនិយមតាមដានទស្សនាវីដេអូនៅក្នុង YouTube បាទជាពិសេសគឺវីដេអូនៅក្នុង Channel ខាតិចណូឡូជីក៏ជាទីគោរពនិងជាទីរាប់អានបាទក៏សូមផ្ញើសេចក្តីនឹករលឹកដល់ Fan ទាំងអស់នៅក្នុង Social Network YouTube ផងដែរបាទសម្រាប់ថ្ងៃនេះគឺខ្ញុំបាទវិលមកជួបបងប្អូន Fan នៅក្នុង YouTube បាទសារជាថ្មីហើយម្ដងទៀតបាទសាជាថ្មីម្ដងទៀតបាទសូមទោសសូមអធិស្ឋានបាទសាជាថ្មីម្ដងទៀតដែលតាមរយៈទៅថ្ងៃនេះគឺខ្ញុំបាទនឹងលើកយកវីដេអូមួយតាក់ទងទៅនឹងការប្រើប្រាស់បាទមញ៉េបាទនៅរົບយន្ត Toyota HILUX បាទ VIGO ឆ្នាំ2014បាទដែលវីដេអូនេះគឺខ្ញុំនៅបង្ហាញអំពីការបាទ set បាទការ set channelradio ឬក៏ហៅថា set ប៉ុស្តិ៍ radio ឡើងវិញបាទមូលហេតុអីបានជាបងប្អូនក៏គាត់និយាយឆ្ងល់ថាហេតុអីចាំបាច់ set ប៉ុស្តិ៍វាទៅអីបាទអញ្ចឹងមូលហេតុដែលយើង set ប៉ុស្តិ៍ហ្នឹងគឺខ្ញុំសុំធ្វើការអធិប្បាយទាក់ទងនឹងការ set ប៉ុស្តិ៍សិនមូលហេតុដែលបាត់ប៉ុស្តិ៍channel radio ហ្នឹងគឺនៅពេលដែលយើងធ្វើការដោះក្បាលអគុយបាទដោះក្បាលអគុយចេញជាដោះក្បាលអគុយចេញដើម្បីធ្វើការជួសជុលរថយន្តជាដើមឬក៏យើងដូរអគុយជាដើមអញ្ចឹងយើងដូរអគុយនៅយើងនៅពេលយើងដូរអគុយហើយយើងផលិតរថយន្តបើសិនជាករណីយើងដូរអត់ផលិតគឺអត់អីទេក៏ប៉ុន្តែនៅពេលដែលយើងដោះអគុយចេញឬក៏យើងដូរអគុយចេញហើយយើងផលិតអញ្ចឹងវាធ្វើឲ្យបាត់តិន្នន័យបាទពោវត្ថុទាំងអស់នៅក្នុងរថយន្តហ្នឹងបាទអញ្ចឹងមុខងារនៃការ set ពោរថយន្តគឺទៅតាមប្រភេទផ្សេងផ្សេងគ្នារបស់រថយន្តបាទរថយន្តខ្លះគឺផ្សិតផ្សេងទៅប៉ុន្តែក្នុងដライトនៅវីដេអូនេះគឺខ្ញុំនិយាយអំពី Toyota HILUX VIGO បាទប្រភេទ HILUX VIGO pick up ឆ្នាំ2014បាទអញ្ចឹងបាទបងប្អូនចង់ច្បាស់អាចបងប្អូនមើលទៅឬ repair manual បាទ repair manual គេនឹងបង្ហាញរបៀប set បាទអញ្ចឹងរបៀប set radio នេះគឺដូចខ្ញុំបានប្រាប់មិញហើយថាតកតងទៅនឹងការដោះក្បាលអគុយចេញដើម្បីធ្វើការជួសជុលឬក៏ដោះអគុយនៅផ្លុតអញ្ចឹងវាធ្វើឲ្យបាត់ព័ត៌មានក៏ប៉ុន្តែដើម្បីឲ្យច្បាស់លាស់មុននឹងធ្វើការដោះក្បាលអគុយចេញដើម្បីធ្វើការជួសជុលយើងត្រូវ record នេះ record record នៅទិន្នន័យវត្ថុប៉ុស្តិ៍វត្ថុទាំងអស់ហ្នឹងនៅក្នុងហ្នឹងឲ្យជាមុនសិនបាទបន្ទាប់មកក្រោយពីយើងធ្វើការជួសជុលហើយបាទយើងដោះក្បាលអគុយហើយយើងធ្វើការជួសជុលហើយបាទវានឹងបាត់បង់អញ្ចឹងយើង set វាឡើងវិញគឺយើង set តាមអ្វីដែលយើងបានថតទុកពីមុនមកឬក៏យើងអាចកត់ជាកដាស់ក៏បានប៉ុន្តែសម័យឡើយនេះគឺសម័យជឿនលឿនយើងអាចយកទូរស័ព្ទថតទៅវាលឿនជាងបាទលឿនក្នុងការងារយើងបាទអញ្ចឹងដើម្បី set គឺងាយស្រួលទេខ្ញុំនឹងបង្ហាញរបៀប set ក្នុងនេះគេម្ចាស់គាត់ set ហើយអស់ហើយណាសួរថាបើសិនជាចង់ reset គ្រប់អស់ហើយអញ្ចឹងមានកន្លែង set ទៀតបានទៀតអញ្ចឹងយើងអាច replay អាចារ្យនេះចោលចាំយើងអាចរីសេតចាស់នេះចោលអញ្ចឹងខ្ញុំបើកទៅកន្លែងដើម្បីរកប៉ុស្តិ៍ឲ្យប្រាប់អ្នកនរអស់គ្នាអញ្ចឹងទីខ្ញុំចង់បដូរកន្លែងនេះខ្ញុំចង់សេតប៉ុស្តិ៍ថ្មីប៉ុន្តែខ្ញុំធ្វើការ replace កន្លែងនេះអញ្ចឹងដល់ពេលមានថ្មីមកចោលគឺចាស់នេះបាត់ហើយវារលុបបាត់អញ្ចឹងឡើយខ្ញុំចុចទៅលើ6ដើម្បីខ្ញុំរកប៉ុស្តិ៍ក្នុងការសេតវាបាទបាទឥឡូវនេះគឺប៉ុស្តិ៍ 97.80 បាទអញ្ចឹងខ្ញុំចង់ set វាឲ្យនៅកន្លែងនេះណាខ្ញុំចង់ set ឲ្យប៉ុស 97.80 ឲ្យនៅកន្លែងនេះអញ្ចឹងយកប្របាទនេះក្រោយចុចឡើងនេះចុចលឺហ្នឹងមកយើងចង់ set វាអញ្ចឹងឲ្យលឺសូរសំឡេងតិចដូចតែខ្ញុំធ្វើបង្ហាញវីដេអូទៀតឥឡូវខ្ញុំចាប់ដើមចុចនេះឥឡូវជាប់ហើយណាបាទនេះឃើញទេប៉ុស 97.80 អូខេប៉ុស 97ហ្នឹងជាប់ហើយនេះឃើញទេ 97.80 ពីមុនមកគឺប៉ុសផ្សេងឥឡូវយើងក៏វា set ហើយវា replay បាត់ហើយបាទក៏ប៉ុន្តែនៅពេលដែលយើង set យើងត្រូវការ reset ឲ្យចំនឹងអ្វីដែលប៉ុស្តិ៍គាត់បាន set ណាបាទទីហោះឥឡូវខ្ញុំរកប៉ុស្តិ៍មួយទៀតដើម្បីបង្ហាញជាទីហោះឲ្យបងប្អូនអរគ្នាបាទកាន់តែច្បាស់មួយទៀតច្បាស់ហើយរលាញ់វិញលឿនជាង scan នេះវិញបាទចាំតិចបងប្អូនណាខ្ញុំរកឲ្យបងប្អូនជួយ
Okay, lấy nhôm rô bỏ chuối thì là lấy nhôm tròn set bỏ cao mùi ní cho hai sắp màu lại cao mùi cho chất sắp này nè cho nó ba thì cho mọi này cho nhà chuột mà này ok chuột ấy chân này cao mùi cho hai sắp bà chân bom ôi một con chìa chụp bá ấy tại tôi nâng ca set bỏ vật dụng đi làm vĩnh bà hay nhôm mà sơn po ở bom ôn cứ nấu về để dùng môn phơi cả đó mà như đó cùi bà đó bà cùi với cả chuối chốt là nấu về để dùng phơi cả thì set set po vật trụ đang vẫn như cứ dùng môn bom nhưng thọt vật po vật trụ chả sần bà thọt chả hái chạm dùng đó bà cùi chẳng nấu về để dùng khỏi bị dùng đó hái dùng riệp chạm cho vinh chạm cho vinh cứ dùng set po vật trụ nó ở chạm mà chạm bình tờ bà đối bình tờ cái lô mình trả con ai chờ xây ở dưới chị đào bà nâng cao phía chẳng bà sau đó con trang cho phụ ca tết sản video mùa đi hay bà sẽ nhìn mình ca khó chứ tốn cho một chiếc xài